ខ្ញុំមកសុំបទពិសោធន៍ញ៉ែស្រី បងឯងធ្លាប់មានស្នេហាពីមុនមកអត់ ធ្លាប់មានស្នេហាច្រើនហើយ ធ្លាប់មានច្រើនហើយរកអ្នកជំនាញទៅអីទៀត តែសុទ្ធតែស្រឡាញ់គេម្នាក់ឯងហ្នឹង ចុះដែរញ៉ែស្រីពីមុនមកអត់ បាទខ្ញុំចេញញ៉ែតាំងពីវិទ្យាល័យរហូតដល់សកលព្រោះចេញធ្វើការ2ឆ្នាំហើយតឡើងអីតិចផង អញ្ចឹងក៏ជារឿងធម្មតាដែរលើកមុនមានពូម្នាក់មកហៅបងគាត់ញ៉ែតាំងពីថ្នាក់បឋមរហូតដល់ចប់វិទ្យាល័យហើយឥឡូវហ្នឹងគាត់អត់ថែបាន2ឆ្នាំប៉ុន្តែអត់ទាន់បានមិនតិចទេឥឡូវឧទាហរណ៍ថាបងឯងចង់ញ៉ែនារីម្នាក់ដែលញៀននឹងបណ្ដាញសង្គមជាខ្លាំងឲ្យតែម៉ោង6ព្រឹកគឺនាងតែងតែផុស caption ជាមួយនឹងរូបភាពដាក់ថាញ៉ាំអាហារពេលព្រឹកហើយថ្ងៃក៏មិនចឹងដែរគឺផុសជាមួយនឹងរូបភាពញ៉ាំអាហារពេលថ្ងៃហើយដាក់ថាញ៉ាំអាហារពេលថ្ងៃពេលយប់ម៉ោង7ល្ងាចផុស caption ដាក់ថាញ៉ាំអាហារពេលយប់ជាមួយនឹងរូបភាពដែរតើចំពោះបងឯងបងឯងនឹងធ្វើបែបម៉េច បងឯងគិតថាចង់ធ្វើម៉េច ខ្ញុំប្លុកចោលហ្មង ងាប់ហើយចង់ញ៉ាយគេមិនប្លុកគេចោល អញ្ចឹងខ្ញុំ comment ក្នុង post របស់គេ បងឯង comment ថាម៉េច ខ្ញុំ comment ថាឃើញតែខ្លួនឯងញ៉ាំអត់ដែរឃើញខ្លួនឯងជុកជុកទឹកខ្លួនឯងគួរទៅបណ្ឌិតអីព្រោះបងសង្ស័យថាខ្លួនឯងមានជំងឺក្តៀន ញ៉ាំអាយជាក់ជាក់សិនណាអូនបទពិសោធន៍ញ៉ាយស្រីរបស់អូនឯងគឺខូចទាំងស្រុងហ្មងលក្ខណៈថាបាត់ប្រភពដើមយកហ្មង អញ្ចឹងខ្ញុំត្រូវការអ្នកជំនាញពេលខ្ញុំញ៉ែហ្នឹងបើសិនជាយើងជួបនារីម្នាក់តាមផ្លូវយើងចង់សួរអាយុការងារនិងលេខទូរស័ព្ទគេយើងធ្វើមិនទេអ្នកជំនាញ OK ចាំបងធ្វើឲ្យមើលមកសុំតួសម្ដែងខាងនេះបន្តិចឧទាហរណ៍ថានារីម្នាក់នេះគឺជាមនុស្សម្នាក់ដែលយើងចង់សួរឈ្មោះលេខទូរស័ព្ទហើយនឹងការងារណាអូអាមីមែន ចាស់ខ្ញុំមិនស្រីមីទេខ្ញុំស្រីហង ឆ្គាល់ឈ្មោះហើយណាអូឥឡូវនៅធ្វើគ្រូបរិញ្ញាដែរដែរ អត់ទេខ្ញុំធ្វើអ្នកចម្រៀងនៅផាប់តា ដឹងពីការងារហើយអូណៃនៅប្រើលេខ000 y y y 000ដែរមែន អត់ទេឥឡូវខ្ញុំប្រើលេខទូរស័ព្ទ000 xxx សិត ស្គាល់លេខទូរស័ព្ទហើយណាតែកុំភ្លេចនិយាយបន្តផងតួណៃបដូរការងារបដូរលេខទូរស័ព្ទបដូរឈ្មោះក៏បងនៅតែចង់រាប់អានមួយណៃដែរ អូលយមែនអ្នកជំនាញ រាប់អានហើយហើយត្រូវតែចេះបង្កើតរឿងក្នុងការនិយាយ ព្រោះនិយាយមិនទៅ ចាំមើលណាអនឯងទៅមកពីធ្វើសក់មែនបើគេឆ្លើយថា OK យើងត្រូវនិយាយថាចឹងបានសក់អនឯងរលូងហើយក៏អូបអញ្ចឹង ចុះបើគេឆ្លើយថាអត់ទេមិនទៅ អនឯងត្រូវនិយាយថាអូបងស្មានអនឯងទៅមកពីធ្វើសក់តាសក់អនឯងឡាលូងហើយអូបទៀត អូលយមែនអើយចង់មានអាក្បាច់ណាយើងស្គាល់ពីយើងអាចកាន់ដៃហើយអាចធ្វើបានទៀតអត់អ្នកជំនាញ មានតាចាំមើលនេះអូអនឯងមានបញ្ជួយដៃដល់11ផង ទេមានណាខ្ញុំមានបញ្ជួយដៃតែ3ហ្នឹង បងអត់ជឿទេសុំមើលតិចមកចាអូមានបញ្ជួយដៃ3ពិតមែនតាតែសំណាងល្អអនឯងមានបញ្ជួយមុខ បញ្ជួយមុខអីទេ បញ្ជួយមុខហ្នឹងគឺជួយឲ្យអនឯងមានលុយហូរចូលមានប្រាក់ហូរចូលហ្នឹងកាន់ដៃហើយនឹងអាចស្គាល់បានហើយណានិយាយគ្នាញ៉ាយគ្នាឆ្អែតហើយដល់ចំណុចដែលសំខាន់បំផុតនោះគឺសារភាពស្នេហ៍សារភាពស្នេហ៍គឺមានច្រើនរាប់អស់ប៉ុន្តែដោយសារពេលវេលាមានកំណត់អញ្ចឹងបងប្រាប់ឲ្យណៃតែពីរចំណុចសំខាន់សំខាន់របៀបទី1សារភាពស្នេហ៍បែបសួរចម្លើយតើពីមុនប៉ាណៃជាចំមែនបានផ្ទៃតំណែងនឹងឲ្យណៃឲ្យណៃមកលួចបេះដូងរបស់បងនេះរបៀបទី2សារភាពបែបបុរាណរឿងសំខាន់ជាងគេរបស់មនុស្សដែលត្រូវធ្វើខ្លួនឯងគឺមានពីរយ៉ាងទី1គឺទៅបន្ទប់ទឹកទី2គឺសារភាពស្នេហ៍ហើយរឿងទី1បងធ្វើជាច្រើនឆ្នាំម្នាក់ឯងមកហើយតែរឿងទី2បងអត់ដែរធ្វើទេបងធ្វើលើកទី1ហើយធ្វើកន្លែងហ្នឹងតែម្ដងហើយធ្វើជាមួយណៃ អូយលយអា ទោះជាសារភាពហើយហើយប៉ុន្តែដើម្បីថែរក្សាទំនាក់ទំនងនោះបានយូរយើងក៏អត់តែដឹងថានារីម្នាក់ហ្នឹងគេចង់បានអ្វីឧទាហរណ៍ថាគេសរសេរសារមកបែបនេះតែគេចង់មានន័យមិន គឺអសញញ៉ៃខ្ញុំមើលយល់ទេ ន័យដែលគេចង់និយាយហ្នឹងគឺមានន័យថាទូរស័ព្ទគេហ្នឹងគឺចង់ខូចហីចង់ខូចធីហីអញ្ចឹងអនឯងបើសិនអនឯងជាមនុស្សប្រុសត្រឹមត្រូវអនឯងត្រូវទិញទូរស័ព្ទថ្មីឲ្យគេ បើចង់បាន iPhone សោះមិនញញ៉ៃមែនទេជំនាញ នៅពេលដែលបងឯងមានដល់ឲ្យយល់ឡងមៃយើងបែកគ្នាដល់ណាហ៎អឿនហ្នឹងហើយអឿនអញ្ចឹងយើងបែកគ្នាដល់ណាព្រោះឥឡូវហ្នឹងស្ថានភាពបងយើងបានបន្តិចអញ្ចឹងត្រូវកាត់បន្ថយចំនួនអឺគឺយើងបែកគ្នាដល់ណា